ដែលអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយជាខ្លាំងដែលខ្ញុំបានមកកាន់តំណែងជំនួសអគ្គទូតស្រីឯកអញ្ចឹងសូមអ្នកទាំងអស់គ្នាទទួលសកម្មភាពរបស់ខ្ញុំទាំងអស់គ្នា Girls get equal It's very nice to meet you and to be able to greet you here Slipia today when you will take over my job as ambassador of the embassy of Sweden in Phnom Penh This is the office of the Swedish ambassador. ខ្ញុំចង់ក្មេងស្រីក្នុងប្រទេសកម្ពុជាឲ្យគាត់គិតថាគាត់អាចធ្វើអ្វីៗបានអាចបំពេញក្តីស្រមៃរបស់ពួកគាត់បានដែលមិនបាច់ថាការងារទីតូចតូចតាដែលពួកគាត់គិតថាពួកគាត់អាចធ្វើបានអញ្ចឹងខ្ញុំចង់គាត់គិតខ្ពស់គិតស្រមៃការងារខ្ពស់សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលរួមប្រជុំនៅថ្ងៃនេះជាកិច្ចដំបូងខ្ញុំសូមឲ្យខាមីឡានិយាយអំពីគោលនយោបាយការប្រទេសស្រីនិយមSo the feminist foreign policy means that Sweden, through its embassy here, strives to strengthen women and girls in every way possible. We especially focus on enabling women and girls to stand up for their rights. We put resources on them so they're able to advocate and work for girls' rights. And we also emphasize on representation of girls and women at all levels of decision making.តាមឆ្លើយតបនឹងការគោលនយោបាយការបរទេសស្រីនិយមខ្ញុំមានបញ្ហាចំនួន4ដែលកើតឡើងនៅក្នុងស្រុកភូមិរបស់ខ្ញុំគឺបញ្ហាទី1គឺរៀបការវ័យក្មេងរៀបការវ័យក្មេងគឺមានន័យថាក្មេងស្រីដែលគាត់រៀបការមានអាយុចន្លោះចាប់ពី15ទៅ20ឆ្នាំដូច្នេះការរៀបការចន្លោះអាយុហ្នឹងគឺវាមានអាចមានគ្រោះថ្នាក់បញ្ហាទី2គឺបាត់បង់ការសិក្សាការបបងការសិក្សាភិកច្រើនគឺចំពោះក្មេងស្រីព្រោះក្មេងស្រីខ្លះគាត់មិនបានយកចិត្តទុកដាក់ទៅលើការសិក្សាកត្តាទី1គឺកត្តាជីវភាពរបស់គ្រួសារនិងកត្តាជំរុញពីឪពុកម្ដាយរបស់គាត់បញ្ហាទី3គឺវិសមភាព gender ជាទូទៅនៅក្នុងស្រុកភូមិរបស់ខ្ញុំគឺគេកត់ថាក្មេងស្រីគឺមិនអាចឆ្លើយទៅជាអ្នកដឹកនាំគេបានពីព្រោះថាក្មេងស្រីគ្មានសមត្ថភាពគ្រប់គ្រាន់គ្មានសិទ្ធិបញ្ចេញមតិជារួមហើយក្មេងស្រីគឺទន់ខ្សោយជាបុរសឈានចូលជាបញ្ហាទី4ផ្នែកកំណត់របស់ចាស់ចាស់ផ្នែកកំណត់របស់ចាស់ចាស់ជារួមគឺកើតឡើងនៅក្នុងចំណបាក់ពលភិកច្រើនតកតងថាមិនអាចក្មេងស្រីដើរពេលយប់ឬក៏ចេញទៅក្រៅពេលយប់ក្នុងកំឡុងពេលចាប់ពីម៉ោង7ឡើងទៅបញ្ហាដែលខ្ញុំនិយាយវិញអំបញ្ញមិញគឺតកតងនឹងក្មេងស្រីការចំពោះក្មេងស្រីផ្ទាល់ក្នុងនាមខ្ញុំជាអគ្គទូតខ្ញុំសូមដំណើរស្ដាយពីអ្នកទាំងអស់គ្នាម្នាក់មួយBut I think we should continue and support society organizations that work on women and girls' rights, girls' women's rights, and make sure that they do awareness raising, that they do advocacy at local level, but also to the government, so there will be a responsibility taken by the government to protect the rights of these young girls. Madam Ambassador, very important to work with the role model to highlight and support women that are doing interesting things, that areGetting better education and get a better job and starting own business. ក្នុងនាមខ្ញុំជាអគ្គទូតថ្ងៃនេះខ្ញុំមានដំណោះស្រាយចំពោះរដ្ឋាភិបាលខ្ញុំសូមឲ្យពួកគាត់ធ្វើការផ្តោតទាំងខ្លាំងទៅលើសិទ្ធិស្ត្រីនិងកុមារនៅក្នុងប្រទេសកម្ពុជានិងតាមខេត្តជនបទផ្សេងៗព្រោះថាបញ្ហានេះពិតច្រើនកើតនៅក្នុងជនបទជាទឹកចុងបញ្ចប់ខ្ញុំសូមបិទអង្គប្រជុំចាប់ពីពេលនេះតទៅសូមជម្រាបលានិងអរគុណម្ដងទៀតសម្រាប់ការលោកដល់សិទ្ធិឲ្យខ្ញុំធ្វើជាអគ្គទូតនៅថ្ងៃនេះ Thank you so much for being Sweden's ambassador today Thank you